លោកនេះកំពុងទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍ពីពីនេះពីនោះតើការប្រកួតកីឡាអូឡ িম ពិកទីក្រុងតូក្យូត្រូវលើកពេល delay ឬទេនៅបັງតែ4ខែទៀតប៉ុណ្ណោះគឺដល់ថ្ងៃចាប់ដើមបើកការប្រកួតកីឡាអូឡ িম ពិកនៅទីក្រុងតូក្យូប្រទេសជប៉ុនប្រឈមនឹងការរិចរិលដល់ខ្លាំងនៅមេរោគ COVID-19 ក្នុងពេលបច្ចុប្បន្ននេះ មានមតិជាច្រើនបានលើកឡើងថាគេគួរតែលើកកាលបរិច្ឆេទនៃការប្រគួតកីឡាអន្តរជាតិដ៏ធំនេះតែយ៉ាងណារដ្ឋមន្ត្រីមកដល់ត្រឹមពេលនេះគណៈកម្មាធិការអន្តរជាតិកីឡាអូឡ িম ពិកបានអះអាងថាពុំមានការលើកពេលនៅឡើយការប្រគួតកីឡាអូឡ িম ពិកនឹងនៅតែធ្វើនៅខែកក្កដាឆ្នាំ2020ដូចដើមនៅទីក្រុងតូក្យូប្រឈមនឹងការឆ្លងរីលដាលនៃមេរោគ COVID-19 ការការពីសុខភាពកីឡាករ គឺជាអតិភិបប៉ុន្មានសัปดาห์ចុងក្រោយនេះកម្មវិធីប្រកួតកីឡាអន្តរជាតិធំៗជាច្រើនត្រូវបានលើកពេលជាស្ដែងការប្រកួតបាល់ទាត់អឺរ៉ុបចុះចំណាយការប្រកួតកីឡាអូឡ িম্প ិកទីក្រុងតូក្យូដែលនឹងចាប់ផ្ដើមនៅថ្ងៃទី24កក្កដាខាងមុខគួរត្រូវលើកពេលឬយ៉ាងណាស umnoon នេះត្រូវបានមនុស្សជាច្រើនចោទសួរជាពិសេសគឺកីឡាករសហព័ន្ធកីឡានិងអ្នកធ្វើការក្នុងវិស័យកីឡាទូទៅ ន <Nos> so no like well ៅថ In so ្ងៃទី21មិនិវត្តីសហព័ន្ធកីឡាអន្តរពលកម្មរួមទាំងសហព័ន្ធកីឡាហៃទឹកសហរដ្ឋអាមេរិកបានលើកឡើងព្រមគ្នាថាដើម្បីការពីសុខភាពរបស់កីឡាករការប្រកួតកីឡាអូឡ িম ពិកទីក្រុងតូក្យូគួរតែលើកទៅធ្វើនៅពេលក្រោយដោយគណនីដែរសហព័ន្ធកីឡាហៃទឹករបស់ប្រទេសបារាំងនិងគណៈកម្មការធិការកីឡាអូឡ িম ពិកណូវេសសូមឲ្យលើកការប្រកួតកីឡាអូឡ িম ពិកទីក្រុងតូក្យូក្រោយពីបារំពិការฉลองមេរួ COVID-19 នៅក្នុងពេលប្រកួតកីឡាអូឡ িম ពិកសហព័ន្ធកីឡាមួយចំនួនបានសម្ដែងការព្រួយបារម្ភថាពេលកាន់តែខើចណាស់ទៅហើយប៉ុន្តែកីឡាករមិនអាចធ្វើការវឹកហាត់បានទេក្នុងកំឡុងពេលនេះដោយសារតែត្រូវជាប់បម្រាមបង្ការការឆ្លងរីលដាល COVID-19 បញ្ហាប្រឈមមួយទៀតនោះគឺក្នុងវិញ្ញាសាខ្លះគេមិនទាន់មានកីឡាករដែលត្រូវទៅជួបជុំនៅឡើយដោយសារតែការប្រកួតជំរុះត្រូវលុបចោលទាំងអស់នៅតាមបណ្ដាប្រទេសមួយចំនួន តែយ៉ាងណាក៏ដោយលោក Thomas Bach ប្រធានគណៈកម្មាធិការអន្តរជាតិអូឡ িম ពិកបានអះអាងថាគ្មាននរណាអាចទាយដឹងទេថានៅរវាង4ខែទៀតស្ថានភាពនឹងទៅជាយ៉ាងណាអ្វីៗនេះអាចប្រសារឡើងវិញក៏ថាបានដូច្នេះបើសម្រាប់លើកពេលប្រកួតនៅពេលនេះគឺជារឿងមួយតក់ក្រហល់ពេកសូមរំលឹកថាក្នុងប្រវត្តិសាស្ត្រការប្រកួតកីឡាអូឡ িম ពិកតែងតែប្រព្រឹត្តទៅតាមការគ្រោងទុករៀងរាល់4ឆ្នាំម្ដង លើកលែងតែក្នុងអំឡុងពេលសង្គ្រាមលោកទាំងពីរលើកតែប៉ុណ្ណោះលោកប៉ាត្រិកក្លាសត្រេសអគ្គនាយកសិក្សាផ្នែកកីឡានៅសាកលវិទ្យាល័យក្រុងឡូសានបានលើកឡើងថាការប្រកួតកីឡាអូឡ িম ពិកម្ដងម្ដងគឺជានិមិត្តរូបធំសម្បើមណាស់ខុសពីការប្រកួតកីឡាផ្សេងផ្សេងទៀតដូច្នេះហើយការសម្រេចលើកពេលឬមិនលើកគឺមិនមែនជារឿងងាយស្រួលធ្វើនោះទេបន្ថែមពីនេះវានៅមានបញ្ហាខ្វះបងប្រកាសផងដែរ យ៉ាងណាស់លោក Patrick Clastres បញ្ជាក់ថាយោងតាមតក្កភិបជាក់ស្ដែងគឺរដ្ឋាភិបាលជប៉ុនទេដែលជាអ្នកសម្រេចថាត្រូវលើកពេលឬមិនលើកដោយប្អាយទៅលើការពិគ្រោះយោបល់ជាមួយនឹងភាគីពាក់ព័ន្ធទាំងអស់ក្រុមមានគណៈកម្មាធិការរៀបចំប្រកួតទីក្រុងតូក្យូសហព័ន្ធកីឡាអន្តរជាតិទាំងអស់ក្រុមហ៊ុនឧបត្ថម្ភកម្មវិធីបណ្ដាញព័ត៌មានរួមទាំងអង្គការសុខភាពពិភពលោកផងដែរ